ហើយកូនចៅអ្នកស្រុកណាស្រុកណីនេះលោកអើយទៅសមុទ្រនឹងអាក្តាមគេចាប់ធ្វើនុយនឹងក៏យកមកធ្វើម្ហូបដែររឿងរ៉ាវអញ្ចេះខ្ញុំមើល YouTube ទៅឃើញជនជាតិចិនហ្នឹងគេចាប់អាក្តាមនឹងបានយកមកពងយកមកធ្វើម្ហូបច្រើនមកដល់តែខ្ញុំហ្នឹងកាលថ្ងៃសៅរ៍ហ្នឹងក៏នាំកូនទៅលេងសមុទ្រដល់ទៅឃើញអាក្តាមនឹងរាប់លានក្បាលនៅតាមឆ្នេរសមុទ្រហ្នឹងហើយកូនខ្ញុំនឹងវាចាប់លេងដល់ចាប់ចុះចាប់ឡើងយើងទៅយកមកលេងជាមួយខ្ញុំហ្នឹងខ្ញុំក៏នឹកឃើញថាកាលមើល YouTube ហ្នឹងឃើញគេធ្វើម្ហូបធ្វើអាហារជាមួយនឹងអាក្តាមហ្នឹងមើលទៅទំនងដែរក៏ប្រាប់កូនថាកូនចាប់ដាក់ថង់មកចាំម៉ែហ្នឹងយកទៅបំពងឲ្យកូនឯងសាកមើលហើយយកមកនោះក៏យកមកលាងឡើងច្រើនទឹករួចនេះដកអាចវិញអញ្ចឹងខ្ញុំមើលតាម YouTube ដែរទេដកភ្លុចអញ្ចឹងមកទៅហើយកូនខ្ញុំនឹងរើសមកឡើងមិនចេះទេអញ្ចឹងទៅក៏ហៅឲ្យគាត់នឹងមកជួយដកអាចដកអីវាចេញមកកូននឹងហេតុតែចង់ភ្លក់រសជាតិក្តាមនឹងក៏អង្គុយអើយអង្គុយដកម្នាក់មួយឡើងប្រហែលជា1ម៉ោងអីដែរហ្នឹងណាដល់ពេលដែលលាងស្អាតហើយហ្នឹងខ្ញុំយកមកច្រើនណាខ្ញុំយកមកលាយជាមួយនឹងម្សៅបំពងស្រួយយើងហ្នឹងហើយគ្រឿងក្រៅនៅក្នុងហ្នឹងខ្ញុំដាក់ច្រើនទេខ្ញុំដាក់អំបិលប៊ីចេងម្រេចស្ករបន្តិចទៅដាក់មកចុងលព្រានតិចដើម្បីឲ្យវាមានជាតិនៅជាប់នឹងម្សៅហ្នឹងហើយបំពងក៏មិនយូរប៉ុន្មានដែរដោយសារក្តាមហ្នឹងវារៀងទូចដែរឃើញបងប្អូនបំពងប្រហែលជា6-7នាទីហ្នឹងគឺចាប់ផ្ដើមឡើងលឿងក្រហមល្អហើយស្រួយខ្ញោកនៅពេលដែលវាជិតស្អិនអញ្ចឹងទៅម្សៅវាកកជាប់គ្នាហើយខ្ញុំក៏យកអាសតេះនឹងយកមកបែកវាឲ្យវារៀងដាច់ពីគ្នាអញ្ចឹងណាហើយក៏យកវែកមកកូបងប្អូនមើលដូចឃើញនៅក្នុងវីដេអូហ្នឹងអញ្ចឹងមើលទៅតំណងឯងមែនទេមែនមើលទៅតំណងមែនហើយខ្ញុំគ្រាន់តែឃើញនឹងក៏គួរឲ្យចង់ហូបដែរហើយវីដេអូរបស់ខ្ញុំនឹងកាត់បច្រាស់លិចបច្រាស់កើតខ្ញុំកាត់ចុះទាញលិចទាញកើតអញ្ចឹងទៅវាលាយឡំចូលគ្នាអញ្ចឹងទៅខ្ញុំមិនដឹងអាណាទៅណីទៅខ្ញុំក៏ចេះដាក់ប្រុសអញ្ចឹងទៅឥឡូវចាណៃហើយក្តាមហ្នឹងខ្ញុំយកមកខ្ញុំមកហូបជាមួយនឹងបុកល្ហុងបន្តិចហើយកូនប្រុសរបស់ខ្ញុំហ្នឹងភ្លុកមួយម៉ាត់ហ្នឹងទៅគេថាគេអ៊ូឆ្ងាញ់ដំបងមួយម៉ាត់ដំបងគេថាឆ្ងាញ់ដល់កូនស្រីរបស់ខ្ញុំហ្នឹងភ្លក់ទៅដំបងគេថាមួយម៉ាត់ឆ្ងាញ់ដែរដល់ទៅហូបចូលអាម៉ាត់ទី3ទី4ហ្នឹងគេចាប់ផ្ដើមប្រាប់ថាម៉ាក់វាមានជាតិផ្អែមនៅចុងដាតហើយមានក្លិនក្អូបក្តាមហ្នឹងកូនស្រីរបស់ខ្ញុំប្រាប់ខ្ញុំហើយពេលដែលខ្ញុំញ៉ាំទៅខ្ញុំក៏មានអារម្មណ៍ថាអញ្ចឹងដែរមានរសជាតិផ្អែមនៅចុងដាតហើយមានក្លិនរៀងក្អូបឆ្ងាញ់ដែរទទួលយកបាន